10ចា10ណាខែ2ឆ្នាំខែកុម្ភៈយើងហ្នឹងគឺឆ្នាំ2020ចាដែលបងស្រីដែលគាត់តាក់ទងមកហ្នឹងគឺចាបានតោះឡើងនិយាយបងហ្នឹងហីមកប្រិមិត្តរបស់យើងឥឡូវជួយシェアសិនប្រិមិត្តរបស់យើងជួយシェアសិនណាសម្រាប់ព័ត៌មាននេះគឺតាក់ទងឈ្មោះថាច័ន្ទវណ្ណីច័ន្ទវណ្ណីណាច័ន្ទវណ្ណីគាត់រស់នៅខាងលវិអែមខេត្តកណ្ដាលចាអាយុ55ឆ្នាំជាអ្នករស់នៅខាងភូមិបឹងក្រំក្រោមឃុំបឹងក្រំស្រុកលវិអែមខេត្តកណ្ដាលអូខេឥឡូវចាំដាក់រូបគាត់ផងប្រិមិត្តពីមើលថារឿងអីគេព្រោះយើងប្រាប់ទីតាំងហើយចាំដាក់រូបគាត់ផងប្រិមិត្តឲ្យសូឡានឹងនិយាយលម្អិតអំពីសាច់រឿងរបស់គាត់ណាប៉ូលីនខាងរូបផ្ញើអីអស់ហើយដាក់រូបណាមីងដាក់រូបអីផងដើម្បីឲ្យប្រិមិត្តរបស់យើងបានដឹងហើយយើងមានតង្កែគាត់ទៀតប្រិមិត្តរបស់យើងនិយាយទៅគឺយើងធ្វើការដល់ទីបញ្ចប់តែម្ដងប្រិមិត្តរបស់យើងតាក់ទងទៅនឹងករណីបោកនេះដូចជាតារយៈពេល10អាទិត្យទេចាបោកអស់ជាង8000ដុល្លារដូចជាបោកបាន2ថ្ងៃឯង2ថ្ងៃនឹង2ថ្ងៃគាត់ផ្ញើគេថ្ងៃសៅរ៍ចាប់ដើមផ្ញើគេថ្ងៃសៅរ៍គឺអស់8000ដុល្លារហើយពេលនេះតោះរឿងតិចកំតរអញនិយាយដល់រឿងបោកមុនសាលាពន្ធដំបងគេមិនចូលបោកឆៅណាគេចូលមកគេដល់បានគ្នាដល់ឥឡូវយើងទទួលទិញមិនទាន់គាត់ដល់ទេដល់ឥឡូវថ្ងៃហ្នឹងនឹងគេទទួលតែដល់ខ្ញុំកាន់មិសើបងសាលាបងហ្នឹងគាត់ប្រាប់ថាសញ្ញាគាត់ផ្ញើបានមកពីស្រុកក្រៅហើយប្រិយសនីអញ្ចឹងទៅយើងក៏លឺពាក្យប៉ុណ្ណឹងយើងក៏កាត់គាត់ហ្មងសំសួរមកថាសញ្ញាមែនឬក៏ស្គាល់គ្នាខៅ Facebook ណាស្គាល់លុយណាដាក់ស្គាល់គ្នាតាម Facebookហើយគាត់ប្រាប់យើងមិនគាត់មិនប្រាប់ហើយយើងមិនសួរទៀតថាបងស្គាល់គ្នារយៈពេលប្រហែលឆ្នាំក៏ថាដល់ឆ្នាំឯងអូនត្រឹម6ខែទេខណៈពេលដែលយើងឆែកមើលការឆ្លើយឆ្លងសាររបស់គាត់នឹងគឺទៅតែថ្ងៃទី29ខែមករានេះទេ29ខែមករា29មករាហើយថ្ងៃ10គាត់តាក់ទងមកយើងនៅថា10ថ្ងៃជាងហ្នឹងស្គាល់គ្នាអូលឿនបែបហ្នឹងគឺ ABC របស់យើងធ្លាប់ទទួលបានយកណាប្រិមិត្តរបស់យើងការតាក់ទងហ្នឹងគឺវាមានលក្ខណៈតាម Facebook ហ្នឹងណាអ្នកដែលបោកភីច្រើននឹងគឺប្រាប់តាខ្លួនឯងនៅស្រុកគេចឹងហើយនៅស្រុកគេតែ ABC ខន្តតែនិយាយមកឲ្យមិនបាច់ឲ្យប្រិមិត្តដែលគាត់មានរឿងហ្នឹងគាត់និយាយប្រាប់យើងហ៎ចាតែមកយើងស្មានដឹងរឿងមុនបាត់ហើយនោះអ្នកដែលគាត់បោកតា account Facebook ហ្នឹងគាត់អាចថាគាត់ជាអ្នកជនដែលគាត់រស់នៅស្រុកគេអាចថាគាត់រស់នៅកាណាដារស់នៅសហរដ្ឋអាមេរិកឬក៏រស់នៅអង់គ្លេសណាបន្ទាប់មកគាត់ចាប់ផ្ដើមតាក់ទងមកយើងហើយការតាក់ទងហ្នឹងវាអាចមានតាមពីរប្រភេទបើសិនជាម្នាក់ហ្នឹងនៅ single ចានឹងអត់តាន់មានគ្រួសារអត់តាន់មានអីទេអាចតាក់ទងធ្វើជាគូកំណាន់ចិត្តនឹងអាចតាក់ទងធ្វើជាគូកំណាន់ចិត្តប៉ុន្តែបើសិនជាថាមើលទៅម្នាក់នឹងមានគ្រួសារហើយណានឹងនឹងនេះឈ្មោះ Michael Jackson ណាអឺហើយបើសិនជាឧទោថាម្នាក់នឹងអត់តាន់មានគ្រួសារទេម្នាក់នឹងអត់តាន់មានគ្រួអត់ម្នាក់នឹងមានគ្រួសារហើយមានប្តីមានអីហើយអាចតាក់ទងធ្វើជាបងប្អូនធัวចាហើយការតាក់ទងនោះគឺតាក់ទងយូរបងប្អូនបើយើងចឹងបានដូច ABC តែងតែនិយាយសង្គម Facebook គឺគេអាចមើលដឹងពីបុគ្គលិកលក្ខណៈរបស់ម្នាក់នឹងចាចឹងបាន ABC របស់យើងនិយាយអ្នកដែលគាត់ចូលចិត្តបង្ហាញនូវរូបភាពអីផ្សេងផ្សេងឬក៏គេមើលអំពីកម្រិតវប្បធម៌របស់យើងយ៉ាងណាយ៉ាងណីអីចឹងទៅគឺគេចាប់ផ្ដើមបោកឲ្យភាគច្រើនយើងឃើញថាការបោកនោះគឺបោកអ្នកវ័យកដាលអញ្ចឹងដូចអ្នកមីងនឹងគឺគាត់រៀងមានវ័យចំណាស់ហើយនេះរូបរបស់គាត់អ្នកមីងនឹងគឺគាត់មានរៀងមានវ័យចំណាស់ហើយចឹងគាត់បានចាប់ផ្ដើមតាក់ទងជាមួយ account Facebook ឈ្មោះ Michael Jackson នឹងនៅថ្ងៃទី29ខែមករានេះរូបអ្នកមីងនេះរូបអ្នកមីងណាហើយការតាក់ទងដូចនិយាយចឹង account រូបនឹងគឺរូបfake គេគឺរូបហ្វេកមិនមែនជារូបរបស់ម្នាក់ប្រុសនឹងទេអញ្ចឹងការតាក់ទងរបស់គាត់នឹងដូចជាដំបងដោយប្រាប់ថាអឺមាននិស័យមួយគ្នាមាននិស័យខនតែឃើញតែមីងគឺមាននិស័យហ្មងមាននិស័យចង់រាប់អានតាក់ទងមួយគ្នាតែគេប្រើពេលរៀងយូរដែរតម្រាំតែមើលទៅមនុស្សនឹងអាចចូលសើងរបស់គេបានណាមានន័យថាទាញការទុកចិត្តបានតែអ្នកមីងអាចនិយាយបានថាអឺស្មាតោះគាត់ប្រហែលជាគាត់អឺរៀងឆោតតែបើថាកង្វះព័ត៌មានមិនមែនកង្វះទេពួកគាត់ជាប្រិមិត្ត ABC ចា៎អ្នកមីងនឹងក៏ផ្ញើលុយគេត្រប់ទាំងអស់ហ្មង8000ដុល្លារ No 8450ដុល្លារហ្នឹងហើយ8450ដុល្លារចាសរុបមកអញ្ចឹងការតាក់ទងបន្តទៀតប្រិមិត្តបើសិនជាមនុស្សនឹងមិនដឹងថាមើលទៅរៀងពិបាកដែរចឹងអាចថាការចំណាយពេលអាចចូល6ខែត្រូវអត់ទេ6ខែទៅ1ឆ្នាំតាប់ចាប់ដើមចៃបានអាចយូរបានតែអ្នកមីងពើមើលទៅលក្ខណៈរបស់គាត់អាចយូរទេគឺស្រួលគឺគាត់ឆាប់ជឿគេហ្មងពូម្នាក់ហ្នឹងគឺដូចនិយាយចឹងការឆាតរបស់គាត់ប្រាប់ថាខ្លួនឯងជាមនុស្សធ្វើបន់ណាគ្រូនៅស្រុកគេហ្នឹងមានលុយច្រើនណាហើយឥឡូវហ្នឹងគឺដូចជារបៀបថាដូចចង់មករស់នៅស្រុកខ្មែរឆាតនិយាយស្ពីសខ្មែរអឺឆាតមកចឹងដែលគាត់ប្រាប់អញ្ចឹងណាអញ្ចឹងគឺប្រាប់ថាឲ្យអ្នកមីងហ្នឹងចាំមកទទួលរបស់គាត់នឹងផ្ញើរបស់ឲ្យតែដូចជាប្រាប់ថាចេះឲ្យជួយទិញបរិយឲ្យមួយណាជួយទិញបរិយឲ្យមួយអញ្ចឹងប្រហែលជាថាអាចលុយប្រមាណសល់ហ្នឹងអ្នកមីងយកទៅអញ្ចឹងលុយក្នុងនោះដោយអាស្ទាយគេហ្នឹងសេពើមានតាំងពីរបស់ត្រូវអត់ទេដែលយើងទទួលកន្លងមកមានតាំងពីកុំព្យូទ័រមានតាំងពី iPad មានតាំងពីគ្រឿងពេជ្រហើយអាស្ទាយមួយទៀតដែលអាចចោលប្រាប់ថាក្នុងនោះគឺមានបង្កប់លុយម្ដុំចាបង្កប់លុយម្ដុំក្នុងនោះគេប្រាប់ថាបង្កប់ប្រហែល320000 32000ដុល្លារហ្នឹងហើយបង្កប់បង្កប់លុយនៅក្នុងនោះ32000ដុល្លារហើយមានរបស់ផ្សេងៗទៀតហើយគេប្រាប់ថាពេលដែលគេផ្ញើមកនឹងយ៉ាងយូរមួយអាទិត្យ
នឹងមានអ្នកប្រលៀនតែមកហើយតែស្រុកគ្នាវានៅស្រុកខ្មែរហ្នឹងទេហ្នឹងហើយមានអ្នកតែទៅមែនហើយម្នាក់ស្រីហ្នឹងពេលហ្នឹងលើកទូរស័ព្ទចាំមួយកញ្ញាតៃទៀតខាងប្រិយស្នីទៅខាងប្រិយស្នីនៅសៀមរាបពេលហ្នឹងបងស្រីតែគាត់មានបញ្ហាហ្នឹងគាត់ឲ្យលេខមកខាងខ្ញុំហើយខ្ញុំក៏តាក់ទងទៅប្រព័ន្ធ015ណាតែតែខ្វាច់តែតែយើងផ្សាយសលេងក្នុងអត់ណាទៀតឥឡូវយើងសួរបងយើងធ្វើជាសាច់ញាតិបងស្រីតែគាត់មានបញ្ហាហ្នឹងឥឡូវយើងសួរបងបងខាងប្រិយស្រីនៅខាងណាគាត់ក៏ឆ្លើយថាគាត់ប្រិយស្រីនៅខាងខេត្តសៀមរាបហ្នឹងហើយអញ្ចឹងខ្ញុំសូមរំខានតិចបងដោយសារតែខ្ញុំហ្នឹងត្រូវជាសាច់ញាតិបងស្រីកាលហ្នឹងគាត់ឈ្មោះវ៉ានីអញ្ចឹងហ្នឹងហើយចាបងស្រីវ៉ានីហើយលើកថាដូចជាបងឲ្យខាងពួកខ្ញុំហ្នឹងទៅលុយអបថាយព្រោះថ្ងៃគាត់តែមកហ្នឹងគឺខាងដែលបោកហ្នឹងឲ្យគាត់ផ្ញើបញ្ញាវ៉ានី4000ដុល្លារទៀតជាបន្ទាន់ហើយពេលហ្នឹងបងស្រីគឺគាត់កំពុងតែរកលុយមែនគាត់សុខចិត្តស្ពឹងទៅហ្នឹងណាទៀតហ្នឹងហើយចាហើយខ្ញុំក៏តាក់តងប្រាប់ថាខ្ញុំត្រូវការវេលុយបាយបញ្ញាដើម្បីបានអាហ្នឹងដល់បងស្រីវ៉ានីហើយខាងប្រិយស្នីកាសុំទោសក្នុងគេប្រាប់ថាគេនៅពលានសៀមរាបហ្នឹងគាត់និយាយភាសាថាគាត់ជាប្រិយស្នីនៅខាងខេត្តសៀមរាបហើយខ្ញុំក៏សួរគាត់ថាប្រិយស្នីអ្នកធ្វើការនៅពលានសៀមរាបហ្មងចានៅសៀមរាបហ្មងថាឥឡូវបងឯងឲ្យពួកខ្ញុំវេលុយរបៀបមិនអីរបៀបមិនមកព្រោះខ្ញុំជាប្អូនរបស់គាត់ខ្ញុំត្រូវការវេលុយឲ្យគាត់ជំនួសគាត់ព្រោះគាត់អត់មានលុយទេគាត់តាក់តងឲ្យខ្ញុំវេលុយជំនួសបាទគាត់ក៏ឆ្លើយថាខាងតួអង្គដែលជាមនុស្សស្រីប្រាប់ថាគាត់ខាងនៅពលានសៀមរាបហ៎អឺសុំតបងសម័យខ្លួនលេខទូរស័ព្ទឲ្យគាត់តាក់ទងខ្ញុំផ្ទាល់ព្រោះពួកខ្ញុំមកត្រូវការលុយរបស់ពួកបងឯងឬក៏ត្រូវការអីព្រោះដោយសារតអវ៉ាន់នៅក្នុងដៃរបស់ខ្ញុំបាត់អវ៉ាន់គេបាត់អវ៉ាន់ដល់ចឹងខ្ញុំសុំឲ្យសម័យខ្លួនបងប្អូនចេះនិយាយមកឲ្យយើងទុកចិត្តហ្មងជឿជាក់ណាស់គឺមានអារម្មណ៍ចេះខ្ញុំអត់ចង់បានលុយបងទេប៉ុន្តែអាចនិយាយប្រាប់អ្នកមីងចេះខ្ញុំឃើញលុយនៅក្នុងនោះច្រើនណាស់អ្នកមីងប៉ុន្តែខ្ញុំមិនហ៊ានប៉ះពាល់លុយនឹងទេសំខាន់ដោយសារអីវ៉ាន់ហ្នឹងគឺត្រូវកាក់ទៅចេញលុយអញ្ចឹងតែមានផ្សាយលុយមកសិនពីបតនសិនមកហើយកាឡាក៏ឆ្លាតដែរណាគាត់ដឹងថាប្រហែលជាអាចនឹងមានសាច់ញាតិដឹងរឿងហ្នឹងឲ្យសាច់ញាតិទេទៅខ្លួនឯងឲ្យបងស្រីវ៉ានីទេទៅគឺគាត់ដឹងល្បិចរបស់ពួកយើងដែរនិយាយទៅគាត់ឆ្លាតហ្មងគាត់ឆ្លាតទៅសារពួកគាត់គេបោកនេះគេមិនមែនទៅបោកឥឡូវកាឡាណាចាគាត់សិក្សាជំនាញបានយូរខែយូរឆ្នាំហើយមើលទៅបងគាត់ដឹងតិចនិចពួកយើងសួរគាត់ដឹងទៀតបានសុំទៅបងឲ្យខាងស្បៃខ្លួនតាក់ទៅមកវិញខាងខ្ញុំគឺអត់ត្រូវការលុយបងឯងទេខ្ញុំឆ្ងាញ់ត្រង់ពាក្យគាត់ថាខ្ញុំមិនត្រូវការលុយបងឯងទេបងខ្ញុំចង់បានលុយគេទេអត់ទេគាត់ឆ្លើយថាអវ៉ាន់របស់គេបាត់បងពួកខ្ញុំទទួលខុសត្រូវអញ្ចឹងខ្ញុំមកត្រូវការបងឯងតាក់ទងមកជំនួសហេត្រូវការបងស្រីវ៉ានីតាក់ទងមកខ្ញុំវិញសំដីកន្លែងហ្នឹងយើងសុំសារគាត់ខាងតែពេលហ្នឹងខាងតាអពូលីនចូលមកគាត់អពូលីនត្រឹកជឿទេណាអពូលីនក៏ត្រឹកជឿដែរអពូលីនថាជឿអឺតិចមែនទៅខ្ញុំជឿអពូលីនខ្ញុំចូលបានដំបូងខ្ញុំនៅតែរឿងរបៀបបោកដែរតែវាចាំពេលដែលបងតៃតៃទៅឆោគេអញ្ចឹងទៅខ្ញុំមានអារម្មណ៍ថាអឺតិចតែមែនតែទៅនៅតិចមែនតែទៅព្រោះគេនិយាយមកវាជឿជាក់លើខ្លួនឯងហ្មងហើយពេលដែលយើងប្រាប់អ្នកមីងចឹងពេលដែលមីងតេមកគាត់លំអិតប្រាប់យើងចឹងហើយពេលដែលយើងប្រាប់គាត់ថាករណីហ្នឹងគឺបោក 100% ហើយអ្នកមីងគាត់ជឿយើងទេជឿព្រោះអ្នកមីងគាត់បានបញ្ជាក់ថាអញ្ចេមនុស្សដែលគាត់ឆាតជាមួយនឹងមនុស្សគេធ្វើបន់ធ្វើទៀនណាអូនហើយគេនិយាយថាចេគេមិនទៅពាក់ពន់ទេលុយប៉ុណ្ណឹងកាប៉ិតបើសិនជាគេដឹងថាអញ្ចឹងគេចាញ់ថ្លៃឲ្យគាត់អស់ហើយប៉ុន្តែគេមិនដឹងថាដោយសារតែមកពលានគឺអឺមកកាក់អញ្ចឹងទម្លាក់មកអាញាធិរស្រុកខ្មែរថាគេមិនដឹងថាស្រុកខ្មែរថ្នាក់នឹងទេហើយគាត់ហើយរបៀបថាគាត់លឺសោះតែអញ្ចឹងគេចង់ចងកចង់សម្លាប់ខ្លួនឯណាបាទហើយគេប្រាប់គាត់បញ្ជាក់ទៀតតែច្បាស់ណាស់អាលុយនៅក្នុងគេពិតជាចងម្ដុំនៅនឹងមែន320000ដុល្លារអញ្ចឹងឲ្យអ្នកមីងប្រញាប់រើលុយផ្ញើឲ្យគេទៀតមកគឺ4000ដុល្លារអ្នកមីងគាត់នៅជឿយើងទៀតគាត់រើលុយអត់ជឿយើងទេខ្ញុំនិយាយមែនតើឲ្យដល់តែខ្ញុំមើលផ្ទះរបស់គាត់អត់ទេគ្រប់យ៉ាងវាចង់ឲ្យចែកទួមនុស្សល្ងងមិនក៏ដោយតែមកពីមានភាពលោភលន់ណាអឺអានឹងអាចថាគាត់អឺគាត់លោភលន់គាត់ចង់បានរបស់ផ្ទះរបស់គាត់តែសំខាន់ទៀតគាត់ថាគាត់បានលុយ8000ដុល្លារជាងមកពីណា8000ជាងមកធ្វើផ្ទះវិញផងអឺនេះផ្ទះរបស់គាត់ខ្ញុំមិននឹកស្មានថាអញ្ចឹងតែគាត់មានលុយ8000ដុល្លារជាងមកពីណាអើយខ្ញុំឯងឡើងពេលខ្ញុំឃើញហើយខ្ញុំឡើងស្លាប់ដៃលុយណាឡើងក្ដុកហ្មងនេះផ្ទះគាត់ទៅប្រិមិត្តរបស់យើងខ្ញុំថាគាត់ថាជាអ្នកស៊ីធូធីអឺយ៉ាងណាក៏បានលក់ដូរតែគាត់មានប្តីមានអីទេមានគាត់ណាគាត់គ្រួសារមានអីនេះនេះគាត់គាត់ដឹងដែររបស់យើងនេះផ្ទះរបស់គាត់នៅខាងលវីអែមលវីអែមលវីអែមនៅខេត្តកណ្ដាលនេះផ្ទះរបស់គាត់ហើយនឹងជារូបរបស់អ្នកមីងហ្នឹងហើយអាថ្ងៃដែលគាត់តែមក ABC ចឹងបើយើងបញ្ជាក់ចឹងគឺអ្នកមីងនៅតែអត់ជឿ ABC ទៀតហើយយើងប្រាប់ថាអ្នកមីងករណីហ្នឹងគឺគេបោកទេយើងបានបកស្រាយប្រាប់គាត់ហើយធ្លាប់មានអ្នកដែលធ្វើការនៅពលានគេតាក់ទងមកទៀតគ្មានលុយណាដែលផ្ញើតាមពលានទេគេអត់ទូផ្ញើទេយើងប្រាប់គាត់ថាគាត់ជឿទេនៅពេលដែលខ្ញុំដើរចូលមកព្រោះដោយសារតែពេលហ្នឹងសាលាចាប់កម្មវិធីសាលាក៏និយាយបិទកម្មវិធីដែរតែឥឡូវហ្នឹងគឺយើងនឹងតាក់ទងជូនដំណឹងទៅខាងសមាគមតែសាលាក៏បាននិយាយពាក្យបំមាត់ថាខ្ញុំថាអាចធ្វើចាញ់អត់អូធ្វើមិនកាយអូខ្ញុំក៏និយាយដែរវាយូរហើយខ្ញុំក៏និយាយដែរខ្ញុំជឿគាត់វាយូរហើយសំថាមានការចាប់បានត្រូវអត់ទេហើយករណីហ្នឹងមិនដល់មួយច្រើនហើយហ្នឹងហើយមិនលើកទី1ណាហ្នឹងហើយខ្ញុំសុំកាត់មួយសិនអ្នកមីងក៏អត់ជឿទេចុះបើមក ABC ធ្វើអីណូពេលហ្នឹងគាត់តែមកហ្នឹងគាត់មិនមែនបំណងថាគេបោកទេគាត់តែមកថាមិនបានបើពលានសក់ខ្មែរធ្វើអញ្ចឹងតែគាត់តែមកហ្នឹងគឺគាត់តែមករឹងគាត់ចង់តវ៉ារឿងពលានមិនពលានហ្នឹងធ្វើអញ្ចឹងគាត់តែហ្នឹងគាត់តែមករិះគន់រឿងពលានសៀមរាបថាមិនគាត់ស៊ីលុយស៊ីអីថ្លៃអញ្ចឹងទៅអីវ៉ាន់គាត់ឲ្យដល់ចាញ់ហើយគាត់ផ្ញើលុយមកក្តៅប៉ុន្តែបើសិនជាពីលុយដែលតែមានផ្ញើឲ្យគេហ្នឹងគាត់អត់ស្ដាយទេហេតុអីបានគាត់អត់ស្ដាយចា ស,
្ដាយស្អីហ่าបើលុយឡើង 320,000 ដុល្លារហ្នឹងគាត់ឈឺនិយាយទៅគឺគាត់ឈឺអញ្ចឹងឬគាត់អត់ឈឺយើងឯងគាត់ថាម៉េចក៏ពលៀនហ្នឹងកាក់រើធ្វើស៊ីគាត់ម៉េចក៏អត់មិនក៏មិនបញ្ចេញអីវ៉ាន់គាត់មកហើយដែរយើងប្រាប់បោកហើយគាត់អត់មានជឿទេអឺហត់យកគាត់ប្រាប់ថារឿងហ្នឹងគាត់ទុកដោះស្រាយខ្លួនឯងទេត្រូវហ្នឹងហើយព្រោះហ្នឹងគាត់ថាដោះស្រាយខ្លួនឯងហើយពេលហ្នឹងក៏សុលាយើងហ្នឹងចង់ខ្លាំងទៅប្រាំយើងចាំឥឡូវខ្ញុំនិយាយទៅប៉ាលេងហ្នឹងនិយាយទៅខ្ញុំសុំឲ្យអត់មាត់ណាប៉ាលេងអត់ទេសុលានិយាយត្រង់ត្រង់ទៅពេលហ្នឹងច្រើនដងហើយយើងឃើញធ្វើអត់ដែរបានខ្ញុំមិនចៃណាខ្ញុំទៅស្គាល់មើលមកឡើងជឿជាក់ហើយយើងនឹងជឿជាក់ពីអ្នកមិនសុលានិយាយទៅខ្ញុំនិយាយឡើងជឿជាក់អើពូវិជ្រិនមិនខ្ញុំគិតថាចេះឥឡូវខ្ញទុកអីរឿងហ្នឹងយូអីយូដល់ថ្នាក់ហ្នឹងពុំមែនតមកកណ្ដាលព្រោះពេលហ្នឹងមានប្រិមត្តីមកដែរតាចេះអូនតេទៅតេទៅប្រាប់ទៅថាវិញផ្ញើលុយតាំវិញគេអាចចាត់ការបានអូនទៅដកទៅវិញគេឆៃគេបិទថាលុយហ្នឹងដកនៅណាគេឆៃបានហើយពួកយើងបកកាយទៀតអូយបងហើយមិនបាច់ចាំប្រាប់ថាវិញហ្នឹងគេធ្វើមិនមិនទេសំខាន់ប៉ូលីសធ្វើការអត់បកកាយចឹងទៀតហើយពេលហ្នឹងខ្ញុំក៏ចង់មកខ្ញុំក៏ថាចេះសាលាសួរខ្ញុំថាចេះមិនដែរប៉ូលីសឬហ្នឹងគេអាចចាត់ការបានអត់អាចចាត់ការបានអត់ហ្នឹងហើយពួកវាអត់ជឿមែនឥឡូវសិពើគេថាជឿគេធ្វើការដាក់ការកើតអត់តែប៉ូលីសខ្លួនឯងគាត់ខ្ញុំអាចនិយាយទៅសាលាមិនថារឿងអីទេប៉ូលីសស្រុកខ្មែរខ្លាំងណាស់ឲ្យតែធ្វើសំខាន់នៅគឺធ្វើត្រង់នេះអឺបេះដូងនេះបេះដូងនឹងចិត្តមកបេះដូងតែមួយឯងថាធ្វើការស្រាវជ្រាវហើយដូងតែមួយឯងណ៎បេះណ៎សំខាន់ឲ្យតែបេះដូងសំខាន់ឲ្យតែបេះដូងនឹងនិយាយសំខាន់ឲ្យថាបេះដូងធ្វើបានហើយចឹងហ៎ហើយវាអត់ជឿមែនខ្ញុំចង់និយាយចេះខ្ញុំថាធ្វើអត់បានអត់បានតែខ្ញុំគិតចង់ហ្មងព្រោះនឹងកើតឡើងពួកយើងចង់និយាយយើងគិតចេះភីកច្រើនណាសំបីតាស៊ីមសំបីតាស៊ីមក្រុមហ៊ុនបោកតាមទូរស័ព្ទឯដែរដែលយើងឃើញថាមានដែរធ្វើនេះអត់ធ្វើអត់ចឹងទេអត់ធ្វើចាតែយើងនឹងកើតឡើងកើតឡើងនៅខេត្តកណ្ដាលខេត្តកណ្ដាលខ្ញុំជឿជា 100% ថាធ្វើខ្ញុំមិនមែនជឿពេលហ្នឹងពេលហ្នឹងមកពលិនក៏និយាយពាក្យហ្នឹងដែរថាខិតកដាជឿជា 100% តែខ្ញុំមិនជឿទេមួយបងបារាទៀតខ្ញុំមិនជឿទេពេលហ្នឹងខ្ញុំឃើញបងបារាចាសាបើចេះបានមួយតាប៉ូលីនហ្នឹងហ្នឹងហើយបងបារាឆាតក្នុងក្រុមមកបានតាវាមួយហ្នឹងខ្សែវាមកពីខ្ញុំអត់នៅកន្លែងខ្ញុំថ្ងៃហ្នឹងខ្ញុំអត់ធ្វើការបានតែបើសិនជាខ្ញុំនៅហ្នឹងខ្ញុំជឿថាខិតកដាធ្វើបានមិនថាអាវុធហត្ថមិនថាប៉ូលីសមិនថាអីគឺខ្ញុំជឿលើខែកដាបើខែកដាតែបើខែសិតអាយដូណូអានេះខ្ញុំនិយាយមែនតើណាហើយមួយទៀតដែលខ្ញុំកាន់តែញ័រសាច់ពេលដែលលើសំឡេងកញ្ញាតៃសំភារជាមួយនឹងម្នាក់ស្រីនេះខ្ញុំកាន់ជឿឆិតឆិតបើប៉ូលីសធ្វើចាញ់ហើយខ្ញុំចង់ជួបមុខម្នាក់ស្រីនឹងណាខ្ញុំសុំនិយាយវាគាត់តខ្ញុំចង់ជួបមុខម្នាក់ស្រីនឹងហើយខ្ញុំចង់ទៅឃើញមុខគាត់ហើយខ្ញុំសុំតែភ្លុំខ្សោចូលមកគាត់បន្តិចទេហើយដឹងខ្សោចពីមុខគេចូលគាត់និយាយបាច់ហ្នឹងបាច់ផ្ទះបាច់អីទេប៉ូលីសថាចេះលពូសមត្ថកិច្ចបើសិនមកចាប់បានម្នាក់ស្រីនេះសុំនិយាយមួយធីមការងាររបស់ខ្ញុំគឺបងតៃនឹងហ្នឹងឯងនិយាយមួយគ្នាខ្ញុំនឹងរៀងតែមួយដែលនិយាយមួយបងតៃដែលគាត់ខាងខាងគាត់នោះគឺប្រៃសីរីបងតៃចាចំណាយអ៊ីមួយដែលគាត់ឆាច់បោកឲ្យលុយទៅគេនោះគឺខ្ញុំបកលសាឡាហ្នឹងហីអូអីថាបានបកលឲ្យខ្ញុំគាត់ឲ្យតែអីគាត់ឡាអីគ្រឹតគាត់អូខ្ញុំគ្រឹតមែនតើអាប្រាប់នេះនឹងមិនជឿទៀតអាប្រាប់បោកព្រៃប្រិមិត្តនៅបឹងតពុនអីគេបោកអស់600ហ្នឹងហី ABC ប្រាប់ឲ្យនៅមិនជឿទេមិនជឿទេនេះអ្នកមីងហើយអ្នកមីងខ្ញុំហើយអ្នកមីងតែអូយើងកុំទៅបន្ទោសគាត់អីណោះតែខ្ញុំចង់ដឹងគាត់បានលុយពីណាប៉ូលីនសួរតាមត្រង់លុយគាត់លុយដីឬក៏លុយគេចាអត់បានបញ្ជាក់ពីគាត់ទេអ្នកមីងអត់ទេផៃជាគាត់ចិត្តធ្វើផ្ទះមកទៅផៃជាគាត់ចិត្តធ្វើផ្ទះប៉ុន្តែខ្មិចឲ្យលុយនឹងសិនទៅខ្ញុំគោរឿងហ្នឹងឲ្យសន្លាចាំជក់មួយគាត់តនិយាយមួយគាត់តប៉ុន្តែឥឡូវហ្នឹងប្រិមិត្តរបស់យើងខ្ញុំសុំនិយាយតិចពេលហ្នឹងគឺយើងទៅយើងទៅដល់រឿងហ្នឹងគឺសន្លាប្រាប់ថាខ្ញុំតាក់ទៅរឿងហ្នឹងចាក់ការឲ្យហ្នឹងហើយបន្ទាប់មកខ្ញុំក៏ត្រូវទៅតាក់ទៅតអ្នកមីងមកសាទៀតដើម្បីសុំaccount Facebook លេខទូរស័ព្ទអ្នកដែលគាត់ឆោតបោកហ្នឹងមកសុំ account ដល់ច្បាស់ទីសម្រាប់តាពេលខ្ញុំទៅតអ្នកមីងព្រោះពេលហ្នឹងខ្ញុំកំពុងធ្វើកម្មវិធីដឹងអ្នកមីងគាត់និយាយថាម៉េចអូនរនឯងក៏មករឿងហ្នឹងដឹងដល់សមត្ថកិច្ចដល់អីក៏មកក៏មកអញ្ចឹងដល់ពេលហើយខ្ញុំក៏និយាយមួយគាត់ហើយអានេះខ្ញុំសុំទៅគាត់ដែរព្រោះខ្ញុំក៏និយាយរឿងឆ្លួយដាក់គាត់ដែរថាឥឡូវមីងធ្វើម៉េចធ្វើព្រោះអានេះសំខាន់ពួកខ្ញុំជួយអ្នកមីងទេហើយយើងក៏មានបានលុយពីគាត់ដែរអញ្ចឹងគឺខ្ញុំប្រាប់គាត់ថាឥឡូវបើមីងចង់វេលុយវេអីវេទៅសាច់តែមីងឯងមីងហៅលុយមកពីដាក់បានក៏វេឲ្យទៅតែយើងសមត្ថកិច្ចតែឬមួយក៏ខាងអាវុធហត្ថតាក់តឹងទៅអ្នកមីងជួយសហការជាមួយគាត់ផងព្រោះដល់ពេលយើងតាក់តឹងតែអាវុធហត្ថដើម្បីតំណែងមួយគាត់បែរជាគាត់អត់សហការមួយគេព្រោះគាត់និយាយដែរថាគាត់ចង់ឲ្យធ្វើទេហ្នឹងហើយអញ្ចឹងខ្ញុំក៏និយាយមួយគាត់តាមនឹងហើយខ្ញុំក៏បានបោះពាក្យមួយម៉ាត់ដែរខ្ញុំនិយាយត្រង់ណាខ្ញុំថាអ្នកមីងរឿងហ្នឹងបើសិនជាអ្នកមីងតាក់តឹងខ្លួនឯងគេធ្វើការឲ្យទេតែនេះ ABC ហ្នឹងហើយ ABC មិនគេធ្វើការលឿនតែខ្ញុំជាក់ស្ដែងខ្ញុំជឿចឹងមែនហ្នឹងនិយាយមែនតើបើសិនជាប្រជាប្រដ្ឋខ្ញុំគិតថាផៃជាអាចនឹងយូរចាំថាខ្ញុំលឺបងប៉ូលីននិយាយពេលឆាតទៅប្រាប់ខាងប៉ូលីសខាងវត្តហាត់ឯណាអញ្ចឹងណាព្រោះថាស្បីតែគាត់ផ្ទាល់ម្ចាស់ខ្លួនហ្នឹងក៏គាត់និយាយដែរថាអូយក្មួយឲ្យប្របាក់ធ្វើណារឿងចឹងចង់ពួកវាបកកាយណាគាត់ជឿលើខ្លួនឯងទេពួកវាបកកាយគិតខ្លួនបកកាយរកវិធីណាក្មួយហើយហើយប៉ូលីនក៏ថាពីពូខ្ញុំជឿ 100% 100% ខ្ញុំជឿខ្ញុំជឿគាត់ណាបាទខ្ញុំកំឡុងចិត្តគាត់មែនតើខ្ញុំប្រាប់ថាពូខ្ញុំជឿចិត្តលើពូ 100% ពូដល់មកទៅយូពូហ៊ីសអីអូដល់កម្លាំងចិត្តឥឡូវប្រិមិត្តរបស់យើងសម្រាប់ព័ត៌មាននេះចា
เนาะสมตาซาดอกข้างคาดกระดาลคือท่าโยมเหมือนนึกสมานแมนนึกสมานแมนสมรามันนึกสมานแมนเนาะเปรย์มันเยอะเหมือนนึกสมานแมนใช่สมสมระสั้นยังไม่ปีแรกแวะคราวแวะคราวเปรย์มันจำมือมกเสียใช่แล้วมันไล่ดึงทะเลได้ไงมันไล่มันไล่โจมตีอีเปรย์มันไล่มันไล่มันไล่ไม่ได้ไอ้ก็เสียชนเสียชนเสียชนนะเปรย์มันไปยืนบ่าแล้วจะจับสปอตบันติ๊กจะวิ่งนะเปรย์มันไปยืนอ่ะแล้วแวะคราวเปรย์มันนะแวะคราวสมสมระแต่หมู่เพลเต้แวะคราวบางคนสมสารแต่เพลเต้แวะคราวบางคนมาช่วยกันแบบนั้นแบบในเวลากลางวันหนึ่งไงออกคุณชาวนักตอนนี้จะส่งสมรสนึกกรรมวิธีจะรู้เนี่ยเด็กวัดเตยการเต้นในประเทศพัสดุกับเพียบเอบีซีกรุ๊ปมกนะอาจจะเติมมาบ้านจึงมีสภากรรมตั้งจิจูดอกเกตามเพลียมเพลียมแต่มาดองสำหรับลูกเนี่ยเด็กวัดรุ่นในริทรีพรมเป็นนะตักดอกกู้ซับสละเอบีซีมาแก้ผมเพิ่มเงินปีปอนมีสามสับผมมวยปั๊บมีสภากรรมตั้งจิจูดอกเกตามเพลียมเพลียมแต่มาดองสำหรับลูกเนี่ยเด็กวัดรุ่นในริทรีพรมเป็นนะบ้านใช่แต่ตอนการเล่นเด็กบอลลูกสละสำหรับบุญกายสำหรับบุญกายสำหรับบุญมาไพ่ใบนั่นลูกเนี่ยไอ้เราเต็มบ้านกรุ๊กไลน์เดี๋ยวมีสละโลโก้มาไพ่ใบตลาดโจ้แล้วปรับกับมันทุรุ่ยมากถ้าเรื่องนั่งจองเคยจะไม่เชื่อถ้าผลิตเธอบ้านได้ก่อนบ้านอาคุณสปอร์ตสันผลิตเธอบ้านก่อนบ้านแล้วยังอาคุณสปอร์ตสันใช่ยังไงอาคุณสปอร์ตสันอะไรตกอ่ะช่างเอาไปหมด